កូរ៉េខាងជើងបាញ់មីស៊ីលប៉ាឡេស្ទីកសាកល្បងមុនពេលដែលលោកត្រាំធ្វើទស្សនកិច្ចទៅកូរ៉េខាងត្បូងថ្ងៃទី29តុលាខាងមុខហ៎បងប្អូនអញ្ចឹងកូរ៉េខាងជើងបាញ់កំញើយណាហ្នឹងលោកត្រាំអត់មានញ៉ៃញ៉ៃណាហើយបាញ់សាកល្បងបាញ់ព្រឹកមិញបាញ់បាញ់ព្រឹកមិញម៉ោង8ជាងបងប្អូនតិចធ្លាក់នៅទីក្រុងសេអ៊ូលមួយគ្រាប់ពីរគ្រាប់អីអាកូរ៉េខាងត្បូងហ្នឹងអាហ្នឹងមួយរយៈហ្នឹងវាវាយប្រហារយើងវាយប្រហារខ្លាំងមែនតើហ្មងបងប្អូនវាដោយសារតែពួកវានឹងសម្ព័ន្ធមិត្តរបស់អាចោសៀមអញ្ចឹងវាប្រឹងវាយប្រហាររបស់យើងដើម្បីឲ្យអាចោសៀមនឹងបានប្រយោជន៍អញ្ចឹងតិចលោកគីមចុងអ៊ុនភ្លាវឆ្កូតអីទៅធ្លាក់នៅអឺទីក្រុងសេអ៊ូលមកគ្រាប់ពីរគ្រាប់អីចៅម៉ែបដ ாய் បាញ់ខ្ញុំញ៉ៃលោកត្រាំលោកត្រាំទៅថ្ងៃ29អញ្ចឹងលោកគីមចុងអ៊ុនបាញ់ថ្ងៃ22បាញ់ព្រឹកមិញមើលមីស៊ីលខ្ញុំមកហើយអាមីស៊ីលហ្នឹងប្រភេទឆ្លងទ្វីបបាញ់ដល់បានរាប់ពាន់គីឡូម៉ែត្រណាអឺដល់ណាក៏ដល់ដែរជុំវិញពិភពលោកហ្នឹងសួរបួលតិចក្រែកជើងមានចំណងមិត្តភាពមួយយើងល្អដែរតើបងប្អូនតិចភ្លាវឆ្កូតទៅធ្លាក់សេអ៊ូលមួយគ្រាប់ពីរគ្រាប់អីចុយម៉ែបាត់ហើយ ចង់ញ៉ាំមាន់ដុតបាយដំណើបបងប្អូនអាចកម្មង់បានតាមរយៈ page ផ្ទះមាន់បាយដំណើបឬតាមរយៈលេខទូរស័ព្ទទាំងពីរខ្សែនេះអាចកម្មង់បានទាំងអ្នកនៅភ្នំពេញនិងតាមបណ្ដាខេត្តព្រោះជាតិឈ្ងុយឆ្ងាញ់លើសគេ។